វិញ្ញាសាទី1លំហាត់ទី12រកសមីការទូទៅនៃរង្វង់ដោយកាត់តាមចំណុច O ចំណុច A និងចំណុច B ជាដំបូងគឺយើងត្រូវសរសេរសមីការរាងទូទៅរបស់រង្វង់សិនដែលវាមានរាង x ការ៉េបូក y ការ៉េបូក a ធំ x បូក b ធំ y បូក c ធំស្មើ0ហើយអ្វីដែលយើងត្រូវរកនោះគឺមេគុណ a b និង c របៀបនៃការធ្វើគឺយើងត្រូវយកចំណុចទាំង3ហ្នឹងជំនួសចូលនៅក្នុងសមីការរាងទូទៅហើយទៅដោះស្រាយរកមេគុណទាំង3ហ្នឹងតែករណីទី1នេះគឺករណីដែលរង្វង់វាកាត់តាមចំណុច O ដែលមាន x 0 y 0យើងជំនួសចូលយើងបាន0ការ៉េបូក0ការ៉េបូក a គុណដោយ0បូក b គុណដោយ0បូក c ស្មើ0 0ការ៉េគឺ0 a គុណនឹង0 0 b គុណនឹង0 0អញ្ចឹងយើងបាន c ស្មើ0ដែរទី2ករណីដែលរង្វង់កាត់តាមចំណុច A ដែលមាន x ស្មើ1 y ស្មើ2យើងយកទៅចំនួនដែរគឺបាន1ការ៉េបូកឲ្យ2ការ៉េបូក a គុណឲ្យ1បូក b គុណឲ្យ2បូក c ស្មើ0 1ការ៉េបាន1 2ការ៉េ4 a គុណនឹង1បាន a b គុណនឹង2បាន 2b បូក c ស្មើ0យើងរុញលេខទៅអង្គទី2យើងបាន a បូក 2b បូក c 1បូក4បាន5រុញមកខាងស្ដាំបានដក5តាំងវាដោយសមីការទី1ទី3ករណីដែលរង្វង់កាត់តាមចំណុច B ដែលមាន x ស្មើ4និង y ស្មើ3យើងយកទៅចំនួនដែរគឺបាន4ការ៉េបូក3ការ៉េបូក a គុណនឹង4បូក b គុណនឹង3បូក c ស្មើ0 4ការ៉េស្មើ16បូក3ការ៉េបាន9បូក a គុណនឹង4បាន 4a b គុណនឹង3បាន 3b បូក c ស្មើ0យើងរុញលេខទៅអង្គទី2យើងបាន 4a បូក 3b បូក c 16បូក9បាន25រុញមកខាងស្ដាំបានដក25ហើយយើងតាំងដោយសមីការទី2យើងចងសមីការ1និងសមីការ2ជាប្រព័ន្ធសមីការដោយ c យើងបានរកឃើញថាវាមានតម្លៃស្មើ0យើងយកទៅចំនួនចូលនៅក្នុងហ្នឹងយើងបាន a បូក 2b c ដោយ0ចឹងស្មើដក5ហើយខាងក្រោមនេះគឺ 4a បូក 3b ស្មើនឹងដក25យើងប្រើវិធីបូកបំបាត់យើងនឹងបំបាត់អញ្ញត្តិ a ដោយយើងគុណសមីការទី1និងដក4ហើយសមីការទី2គឺនៅដដែលអញ្ចឹងយើងគុណចូលបានដក 4a ដក 8b ស្មើនឹង20សមីការទី2រក្សានៅដដែលគឺ 4a បូក 3b ស្មើដក25ហើយយើងធ្វើការបូកបំបាត់ 4a ដក 4a 0ដក 8b បូក 3b នៅសល់ដក 5b 20ដក 25នៅសល់ដក5យើងទាញរក b ស្មើនឹងដក5នៅលើដក5ដកចែកដកបានបូក5ចែក5បាន1ឥឡូវនេះរក b ឃើញហើយយើងបន្តទៅរក a យើងយកទៅចំនួននៅក្នុងសមីការ1គឺ a បូក 2b បដូរទៅជាលេខ1ហើយស្មើនឹងដក5 2គុណនឹង1បាន2ហើយ a ទុកដដែលស្មើដក5ទាញរក a ស្មើដក5រុញ2ទៅខាងស្ដាំបានដក2ដក5ដក2បានដក7ឥឡូវនេះមេគុណ a b និង c ត្រូវបានរកឃើញហើយយើងនឹងយកវាទៅចំនួននៅក្នុងសមីការរាងទូទៅវិញចឹងគេបាន x ការ៉េបូក y ការ៉េបូក a យើងប្ដូរទៅជាដក 7x បូក b យើងប្ដូរទៅជា1ហើយ y បូកឲ្យ c យើងប្ដូរទៅជា0ហើយស្មើ0 x ការ៉េបូក y ការ៉េបូកគុណនឹងដកនេះបានដក 7x 1គុណឲ្យ y បាន y ដែលហើយ0យើងអត់សរសេរស្មើ0
ដូចនេះសមីការទូទៅនៃរង្វង់គឺមានរាង x ការ៉េបូក y ការ៉េដក 7x បូក y ស្មើ0